بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني ين رين تو تتيت لهم كتاب رياض الصالحين هاي ين دول حديث تي بي روي حاسبون لهم كتاب ني ننك حديث أبي سعيد الخدري رضي الله عنه عن النبي صلى الله عليه وسلم قال: احتجت الجنة والنار، فقالت النار: في الجبارون والمتكبرون، وقالت الجنة: في ضعفاء الناس ومساكينهم، فقضى الله بينهما: إنك الجنة رحمتي أرحم بك من أشاء، وإنك النار عذابي أعذب بك من أشاء، ولكليكما علي ملؤها. رواه مسلم. نقرأ حديث ني نبي صلى الله عليه وسلم بان براب جيرن تا تان سوى نن تان روء توكا براكاي كنية نا بوء ويا براب ريان ريان كلون تا مين نا براپهت ني ركا براپهت نو جو تكنان ويا تان سوى كا وين جي ប្រាប់ឲ្យថានរកក៏វានិយាយប្រាប់ដែរហើយអល់ឡោះស៊ុបហានាហូវ៉ាតាឡានឹងសន្យាថាដាក់បំពេញពួកវាទាំងពីរហ្នឹងអញ្ចឹងយើងមើលនៅក្នុងហាឌីសនេះតើពួកវានិយាយប្រាប់គ្នាយ៉ាងម៉េចពួកវាប្រកែកឬក៏យ៉ាងម៉េចណាអ៊ីនស៊ីអល់ឡោះយើងនឹងដឹងនៅក្នុងហាឌីសនេះណាប៊ីក៏ថាអញ្ចឹង ฟะกาลัตินนารฟิยัลจับบารูนวัลมุตะกับบิรูนนะดัยลมีนอมนูดนะดัยลกรออัลกรตูมนูจมูยืนมีนะทาเนะดัยมีนซิฟาตแบบนั้นนูโจโจตะครองทานุรุรบออัลลอฮ์ซุบฮานะฮูวะตะอาลาเออนะครองหะดีษมือเตียดนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมประสาทานเจละยะดุคุลุลจันนะตะมันกานะฟีกัลบิฮิมิซกาลซะรอตินมินกิบร មានន័យថាມັນអាចចូលឋានសួគ៌បានទេអ្នកដែលមានភាពអំនួតនៅក្នុងចិត្តរបស់គេទោះបីជាភាពអំនួតហ្នឹងតូចប៉ុនលំអងធូលីក៏ដោយសំខាន់នៅពេលណាដែលមានភាពអំនួតនៅក្នុងចិត្តណាមានតកបួរគឺអត់បានចូលជ្រុលគេទេណាអល់ឡោះតាឡានឹងជំរុំជំរះទៅលើសីហ្វាតហ្នឹងហើយអល់ឡោះតាឡានឹងជំរុំជំរះទៅលើអំពើអាក្រក់ឬក៏ប្រការផ្សេងៗទៀតដល់គាត់បានសាងការនៅលើឌុនយ៉ានេះ អញ្ចឹងសំខាន់អ្នកដែលមានស៊ីហ្វាតកហៅថាតកប៊ូរអំនួតហ្នឹងគឺចូលទៅក្នុងឋានរុករបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអ្នកដែលមានអំនួតមុនគេបំផុតនោះគឺអ៊ីបលីសនៅពេលដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាប្រាវាឲ្យចូលសុយូតទៅពួកនប៊ីអាដាមអាឡៃហ៊ីសឡាមសុយូតអ៊ីក្រមតែវាប្រកែកប្រឆាំងវាមានអំនួតវាថាវាល្អជាងនប៊ីអាដាមអាឡៃហ៊ីសឡាម យ៉ាងចឹងអានឹងបង្ហាញថាអ្វីដែលវាមាននឹងគឺវាអំនួតបើទោះបីជាបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាក៏វាអត់ធ្វើតាមដែរយ៉ាងចឹងលទ្ធផលចុងក្រោយគឺអល់ឡោះតាអាឡាបណ្ដេញវាចេញហើយវាត្រូវលក្ខណៈរហូតដល់ថ្ងៃគីយ៉ាម៉ាត់តទៅទៀតវ៉ាកាលាទិលជិនណាអែថានស៊ូវិញវានិយាយថាអញ្ចេះហ្វីយ៉ាយ៉ាបាហ្វីយ៉ាឌូអាហ្វាអ៊ុនណាសវ៉ាមសាគីនហ៊ុម នៅក្នុងយើងនេះគឺសុតសង់តែជាអ្នកទុនខ្សោយហើយជាអ្នកក្រីក្រអ្នកក្រីក្រអ្នកទុនខ្សោយជូនឋានសួគ៌របស់អល់ឡោះតាឡាច្រើនដូចនៅក្នុងហាឌីសផ្សេងប្រាប់នប៊ីសាមៀនប្រសាសន៍ថាអ៊ីតឡាអ៊ូហ្វីលជិនណាហ្វារ៉ៃទូអក្សរអាហ្លីហាអលហ្វុករ៉ខ្ញុំបានក្រឡេកមើលទៅក្នុងឋានសួគ៌ខ្ញុំឃើញភ្នាក់ច្រើនសុតតាំងតែជាអ្នកក្រីក្រអ្នកទុនខ្សោយប៉ុន្តែវាមិនមែនមានន័យថាឲ្យតែអ្នកក្រីក្រមានជីវភា
ับอิสลามก็มันมีจุมเนื้อแต่จุปัวอัลลอฮฺอาลาตีนะก็เพิ่มเปลือกกระวิ้งนึ่งตัวละตะพอลหอยแต่นี่เนี่ยใครกรอมันก็กรุบตามบัดบัญชีระบบอัลลอฮฺอาลามีจุมเนื้อแต่ละตรงตามนบีมุฮัมมัดสัลลัลลอฮุอะลัยฮิวะสัลลัมอินชังเนี่ยแบบนั้นคือบานโจชุรกะระบบอัลลอฮฺចង់ពួកវាទាំងពីរអ្នកហ្នឹងឋានសួគ៌និងឋាននរគឺនិយាយគ្នានិយាយយ៉ាងម៉េចវ៉ាឡោតាឡាអាឡាមយើងអត់ដឹងទេដោយសារអីដោយសារថាអល់ឡោតាឡាឲ្យអ្វីអ្វីគ្រប់យ៉ាងចេះនិយាយតាមដែលទ្រង់ប្រាថ្នាណាថ្មចេះនិយាយឲ្យសាឡាមទៅលើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមនប៊ីមានប្រសាសន៍ថា
إني لا أعرف حجرا كان بمكة كان يسلم علي أو سلام تلو النبي تمو ها أجو بسيم سيم تيت دو جي سباي دو جي ساج الله تعالى أو بي دي جي نت ngay kiamat ai no أسو تبي مين موت بي نام أو أنت شان شرقا كداي نركا كداي الله تعالى أو أو بي جي نجي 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 طاق ني طاق ني تبوين تمو كين شان دو جي نكرا حديث ني يحتجت الجنة والنار فقالت النار في الجبارون والمتكبرون وقالت الجنة في ضعفاء الناس ومساكينهم ان شاء الله ان شاء الله نجي تحاب بو بي تنقبي نعنى كو بي نجي تتو وين تموك لي بيت بقوات فقد الله بينهما الله تعالى بان كات سكت اي رو وين بو بي تنقبي نعنى تنقبي نعنى إنك الجنة رحمتي أرحم بك من أشاء تان سو ចកបណ្ណះឯងគឺជារ៉ហ្មាត់របស់យើងនេះអល់ឡោះប្រាប់ណាអរ៉ហាមូប៊ីគីមិនអាសាយើងអានិតស្រឡាញ់នឹងដាក់ឲ្យចូលទៅក្នុងឯងនោះនោះណាដែលយើងប្រាថ្នាណាអញ្ចឹងមានថាអ្នកដាក់អល់ឡោះត្រូវចង់ដាក់ចូលសុគរចូលសុគរប៊ីអ៊ីស្នីឡាគឺទៅតាមការអាដលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡា نركا أين كُجِيَ عذاب روح جن جن ثوى ترون نكام دا دا ويا تا كنون دا دا مدى نن جو تا كنون أين جن بوه نونا دا جن جوان وليكو ليكو ما علي يميل اوها هاي روين بو أين تنك بي كُ جن نن بم بنج أي بنج تنغو شور جا كو الله تعالى سانيا تا دا أي بي بنج أي نركا كو الله تعالى سانيا تا دا أي بنج دي đã môn nô đã jin đã shaitan chỗ ta không than nổ ruộng robot Allah ta là môn nô đấy mình cướp ta tam cho Islam mình cướp ta tam Shariat mình cướp ta tam Allah subhanahu wa taala thế nâng trở đã chỗ ta không nổ cơ nổ hơi Prasanna bà con mình tàu bát sớm tới bị Allah ta là mình thường bơ là ở thì chẳng surga cứ Allah subhanahu wa taala bằng cách mà khlo cấp sinh nè រកម مخلوق ថ្មីផ្សេងមួយផ្សេងទៀតដាក់ចូលទៅក្នុងសុគរដើម្បីឲ្យវាពេញនៅក្នុងហាឌីសផ្សេងនប៊ីសាមៀនប្រសាសន៍ថាវ៉ាឡាយ៉ាហ្សាលូហ្វីលជនណាទីហ្វាឌុលហតាយុនស៊ីអល់ឡោះលាហាខលកាន់អាខរហ្វយូស្គីនហ៊ុមហ្វយូស្គីនហ៊ុមហ្វីហ្វូឌុលលជនណាជុងតតាមហាឌីសដែលលើកឡើងបាញ់មិញនេះគឺអល់ឡោះតាឡាបង្កើតមខ្លួកផ្សេងដាក់ចូលទៅក្នុងសុគររបស់ទ្រង់ស៊ុបហានាហូវ៉ាតាឡាអញ្ចឹងនៅក្នុងហាឌីសនេះ
ដែលជាសីហ្វាតរបស់អាហ្លីស៊ូរហ្គាណាជាអ្នកក្រីក្រជាអ្នកមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាធ្វើតាមច្បាប់អ៊ីស្លាមតៅបាត់សុំទោសពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយក៏នៅក្នុងហាឌីសនេះបង្ហាញដែរថាភាពអំនួតបើទោះបីជាមានភាពអំនួតនឹងដោយសារតែលុយកាក់របស់គាត់គាត់មានគាត់មានទ្រព្យគាត់មានខ្សែគាត់មានតួនាទីឬក៏គាត់មានសម្ភារៈនិយមគាត់មាននេះគាត់មាននោះក៏សំខាន់គាត់មានអំនួតនៅក្នុងចិត
thật đi ra sân na bởi dương miên nó không chặt vào dương dương tao sầm ạt vì na để dương tao bắt sầm tiêu bị ở lọt ta la hai dương thua chẳng na bấm bắt cầm ói cầm ói miên nó không chặt vào dương hai dương tao tại prang prai thường bơi ói bàn chân cổ ta tam ở vậy để Allah subhanahu wa ta'ala bàn đạo mộc هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته.